ាឡើយនេះគឺយើងចូលមេរៀនថ្មីមួយទៀតគឺកម្មវិធីកាត់តវីដេអូបាទកម្មវិធីកាត់តវីដេអូនេះខ្ញុំលើកយកតែកម្មវិធីមួយទេបាទគឺកម្មវិធី Adobe Premiere បាទអញ្ចឹងរបៀបនៃការចូលកម្មវិធីហ្នឹងតើយើងចូលយ៉ាងម៉េចបាទជាទូទៅខ្ញុំគិតថាអ្នកទាំងអស់គ្នាប្រកបចេះប្រើហើយឥឡូវខ្ញុំលើកយកកម្មវិធី Adobe Premiere CC 2018យកមកប្រើពីយើងចូលតាម Start បាទយើងរមើពាក្យថា Adobe Premiere បាទ CC 2018ចឹងទៅរហូតដល់យើងមាននៅលើឬក៏អានេះគឺខ្ញុំសិតជា Master Collection មិនថាវាជាចង្កោមខ្ញុំចុចលើវានេះគឺ Adobe Premiere CC 2018យើងបើកវាមកបាទវាចេញមិនចេះក្នុងថ្ងៃនេះខ្ញុំចង់បញ្យលឲ្យក្បោះក្បាយបន្តិចតកតងនឹងកម្មវិធី Adobe Premiere នេះដោយសារយើងទើបតែចាប់ផ្ដើមដំបូងមូលហេតុអីបានជាខ្ញុំលើកយកកម្មវិធី Adobe Premiere នេះមកបរៀនក្នុងចំណោមកម្មវិធីជាច្រើនដែលយើងអាចប្រើការបានដូចគ្នាក្នុងការកាត់តវីដេអូនិយាយរួមទៅកម្មវិធីអ្នកខ្លះគាត់យកច្រឡំថាកម្មវិធីដូចជា Sony Vegas, Adobe Premiere, Avid Liquid, Video Studio, Final Cut Pro អីចឹងអ្នកខ្លះក៏ទៅរៀនគ្រប់កម្មវិធីហ្នឹង3 4កម្មវិធីហ្នឹងចឹងទៅតែតាមពិតទូនីតិវាគឺសម្រាប់កាត់តដូចគ្នាបាទទូនីតិវាគឺសម្រាប់កាត់តដូចគ្នាអញ្ចឹងយើងចេះមួយណាក៏បានដែរឲ្យតែកម្មវិធីហ្នឹងជាកម្មវិធីដែលផ្លូវការ Standard គេប្រើទូទៅច្រើនហើយមូលហេតុដែលខ្ញុំលើកយកកម្មវិធី Adobe Premiere នេះយកមកបរៀនដោយសារអីបាទជាទូទៅនៅហាងនៅតាមទូទស្សន៍នៅហាងគេកាត់ត Studio អីផ្សេងៗធ្វើ Spot ធ្វើអីផ្សេងៗហ្នឹងនៅក្រៅប្រទេសគេទូទៅក៏គេប្រើអាហ្នឹងដែរដោយសារតែកម្មវិធីនេះវាមាន Effect ច្រើនវាមាន Plugin ដែល Support មួយវាច្រើនងាយស្រួលក្នុងការ Edit វា Support ជាមួយនឹងដូចជាកម្មវិធីAfter Effects ជាដើមយើងអាច link បច្ចេក link អីចូលគ្នាបានបាទអញ្ចឹងមុននឹងយើងអាចចូលទៅកាត់តបានឧទាហរណ៍ថាយើងចង់កាត់ជាបច្ចេកណាមួយកាត់តឯកសារណាមួយបាទគឺយើងត្រូវការបង្កើតបច្ចេកថ្មីមួយបាទគឺយើងបង្កើតបច្ចេកថ្មីមួយបាទគឺបង្កើតបច្ចេកថ្មីមួយរបៀបនៃការបង្កើតប្រចេកថ្មីនេះគឺយើងចូលតាម new project បាទយើងចូល new project ហ្នឹងមកបាទនៅក្នុងកន្លែង name នេះគឺជាឈ្មោះ project របស់យើងយើងដាក់ឧទាហរណ៍ថាខ្ញុំដាក់ testing project ចុះនេះបាទកន្លែង location នេះជាកន្លែងដែលយើងផ្ទុកឯកសាររបស់យើងហ្នឹងមានថាយើងចង់កាត់តពីអីបាទយើងត្រូវបង្កើត folder មួយនៅក្នុងរាយណាមួយដែលយើងចង់ទុកអញ្ចឹងយើងត្រូវចាំថាឯកសារទាំងនោះចូលជិះវៀងដាក់នៅក្នុងរាយ C ឬក៏ Desktop មានថាវាជា System របស់ Windows បើ Computer យើង Error ឬក៏មានបញ្ហាវាងាយនឹងបាត់បង់បាទអញ្ចឹងយើងទុកក្នុងរាយដែលក្រៅពី Drive របស់ System ជា Drive C ជាដើមឬក៏ Desktop នឹងឯងណាបាទអញ្ចឹងយើងទុកក្នុង Drive D ខ្ញុំឧទាហរណ៍ខ្ញុំចូល Browse បាទខ្ញុំចុចលើ Drive D មកខ្ញុំបង្កើត folder មួយខ្ញុំដាក់ថា testing ដែរបាទរួចហើយយើងជ្រើសរើសយកកន្លែងពាក្យថា select folder នេះបាទយើងចុចលើ select folder ទៅមកបន្តមកទៀតយើងមើលមក timeline video ដាក់ timeline time code នេះវាមានច្រើនចឹងយើងដាក់ time code ទៅទៅ audio យើងដាក់ audio simple កន្លែង capture នេះយើងយកវាកន្លែង HDV ណារួចហើយយើងអូខេបានដល់ពេលយើងបង្កើតបច្ចេកឲ្យវាចេញមិនចេះនៅពេលដែលយើងអាចកាត់តវីដេអូមួយទៅបានទៅរាប់ណាយើងទៅថតវីដេអូនោះហើយសិនមានថាយើងមានឃ្លីបវីដេអូរួចជាស្រេចហើយឧទាហរណ៍យើងចង់ធ្វើវីដេអូពីអីអញ្ចឹងយើងត្រូវទៅថតវីដេអូនោះយកមកបាទ
អញ្ចឹងនៅក្នុងនេះពេលយើងទាញចេញមកអញ្ចឹងយើងមិនទាន់បង្កើតផ្ទៃការងារអីបានមួយទេណាចេញទៅបង្កើតទំហំការងាររបស់យើងមួយថាតើយើងចង់កាត់វីដេអូទំហំវាជាអីគេជា HD ឬជា 4K ជា 2K ឬក៏ជា SD តើគេនិយមប្រើអីគេជាងគេបច្ចុប្បន្នវីដេអូដែលគេពេញនិយមជាងគេរាល់ថ្ងៃនេះគឺគេប្រើ HD នៅស្រុកខ្មែរយើងណាបាទ HD មាន2គឺ HD គេហៅថា18និង720 18ហ្នឹងគឺ Full HD 720គឺអត់ Full ទេបាទវីដេអូដែលគេប្រើទូទៅនៅស្រុកខ្មែរយើងបច្ចុប្បន្នបាទមាន2គឺ SD និង HD SD ហ្នឹងគេសំដៅទៅលើ VCD និង DVD ដែលយើងធ្វើហ្នឹងមានន័យថាយើងតម្លាក់បឺនចូលជា DVD ឬក៏ VCD ហ្នឹងគេហៅថាជា SD ទំហំវាគេគិតជា pixel ណាបាទដើម្បីយើងបង្កើតទំហំវាមួយយើងចូលតាម file new នេះយក sequence បាទនេះចឹងក្នុងនេះខ្ញុំឲ្យយល់បន្តិចតទៅជាមួយនៅពីមាន NTSC និង PAL បាទយើងត្រូវដឹងថានៅស្រុកខ្មែរយើងប្រព័ន្ធដែលយើងប្រើការ system video ណា standard ដែលយើងប្រើប្រទេសនីមួយនីមួយតែងតែគេមាន system របស់គេអញ្ចឹងនៅខ្មែរយើងយើងប្រើប្រព័ន្ធ PAL បាទប្រព័ន្ធ PAL បើយើងយកវាជាវីដេអូ SD ឬថាយើងចង់កាត់តសម្រាប់បឺនសម្រាប់អីដែលថាយើងមិនចង់ convert អីច្រើនយើងយក DV នេះអានោះជា SD នេះយើងយក standard 43 kHz នៅពេលដែលយើងចុចលើវាយើងឃើញទំហំវាលើនេះនេះបាទនេះ frame size វា 720x576 ទំហំវានេះបាទអញ្ចឹងនេះជាទំហំ SD ជាទំហំ HD យើងយកណាជាទូទៅគេប្រើបច្ចុប្បន្ននេះគឺគេប្រើ HD ហើយអញ្ចឹងការបង្កើតទំហំបង្កើត sequence យើងនឹងជាត្រូវការបង្កើតយកវាជា HD ដែលយើងចូលតាម HDV នេះបាទបាទ HDV អញ្ចឹងទំហំ HD ខ្មែរយើង frame rate របស់វាគឺយើងយក25 frame ណាបាទយើងយកនឹងមកក្រោយ sequence name នេះមានថាជាឈ្មោះ sequence មានថាដូចយើងបង្កើត layer នៅក្នុង Photoshop ដែលយើងបានរៀនហើយមកអញ្ចឹងបង្កើតមួយមួយសម្រាប់កាត់តឯកសាររបស់យើងឧទាហរណ៍ខ្ញុំដាក់ថាវីដេអូ clip ហ្នឹងទៅបាទ OK រួចហើយ OK បាទវាចេញទម្រង់ចេះមកមួយមុននឹងយើងអាចចូលទៅកាត់បានយើងត្រូវចេះរៀបចំផ្ទៃការងាររបស់យើងឲ្យល្អសិនដើម្បីងាយស្រួលកាត់បើសិនជាយើងមាន monitor តែមួយអញ្ចឹងបាទ monitor តែមួយបាទយើងចាប់កន្លែង project នេះណាយើងបង្កើតហើយចេញ project មកយើងចាប់យកទៅដាក់លើឲ្យចេញសញ្ញានេះបាទឲ្យចេញសញ្ញាពណ៌ Q ចាស់ហ្នឹងឲ្យចំជាមួយវាប្រឡេងវាហ្នឹងទៅ media browser នេះយើងអត់ប្រើយើង delete វាចោលយើង close វាចោលទៅនេះ close ចោលដែរទៅនេះ close ដែរeffect នេះយើងនៅត្រូវការប្រើយើងចាប់ជាមីទៅដាក់នៅលើនេះដែរណាឲ្យចេញសញ្ញាអញ្ចឹងប្រឡេងទៅនេះគឺយើងបិទចោលដែរនេះបាទអូខេអញ្ចឹងនៅក្នុងនេះដើម្បីយើងអាចកាត់តទៅបានយើងត្រូវមានវីដេអូដូចខ្ញុំបាននិយាយខាងដើមយើងត្រូវការមានវីដេអូដែលយើងចង់កាត់ឯកសារនោះសិនឬថាយើងចង់ធ្វើពីឯកសារអីមួយយើងត្រូវថតវីដេអូនោះឲ្យហើយអញ្ចឹងដើម្បីបើកវីដេអូនោះមកប្រើការបានយើងចូលលើប្រចេកនេះ testing នេះជាឈ្មោះដែលយើងបង្កើតប្រចេករបស់យើងប្រចេកនេះគឺវាមាននៅខាងដើមរហូតនៅពេលដែលយើងបង្កើតវាមកបាទចូលលើប្រចេកឬហើយយើងចូលលើនេះ2ដងបាទឬក៏ file menu យក import ឯបាទនេះជាសម្រាប់យកវីដេអូមកដូចគ្នាតែបើសិនយើងចុចតាម menu នឹងវា U ការងាររបស់យើងយើងអាចចុច shortcut key ដោយចុច control I ណា import ណាបើយើងកុំច្រឡំមួយចុច control O control O ហ្នឹងមានថា open ដូចគ្នាតែអាហ្នឹង open project ណាអាមួយ open អាមួយយើង import file យកមកប្រើផ្សេងណា control I ឬក៏ចុចលើនេះ2ដងតែម្ដងណា
យើងចុចពីរដងមិនថាកុំឲ្យចំលើផ្ទៃការងារឬក៏ឯកសារគេណាមួយយើងចុចបានទាំងអស់ខ្ញុំចុចពីរដងចេញមកហើយបាទឥឡូវខ្ញុំទៅរកឯកសារដែលយើងត្រូវការកាត់ខ្ញុំបន្តថាខ្ញុំយកប័ណ្ណចម្រៀងឌីមកមួយបាទខ្ញុំបន្តប័ណ្ណនេះបាទអញ្ចឹងបើកមកហើយវាលោតនៅលើនេះនេះបាទនៅក្នុងនេះវាមាន2យើង view យើងមើលរូបលើនេះបាទលិស view វាមើលទៅរូបចាញ់ជាអសរមួយមួយបាទអានេះ icon view មានថាវាបើកមកឃើញរូបនៅលើហ្នឹងណាយើងចុចមកឃើញរូបលើហ្នឹងបាទដល់ខ្ញុំចុចលិស view វិញដើម្បីយើងអាចកាត់តបានយើងទៅស្វែងយល់ពី timeline វិញសិនបាទ timeline នេះនេះបាទទាំងអស់នេះគេហៅថា timeline វា timeline ហ្នឹងចែកចេញជា2ដាច់ដោយឡែកពីគ្នាចាប់ពីអសរ V ទៅលើនេះជា timeline របស់វាសម្រាប់ផ្ទុកវីដេអូចាប់ពីអសរ A1 មកក្រោមនេះមានន័យថា audio សម្រាប់ផ្ទុកសំឡេងសម្រាប់ផ្ទុក sound ណាបាទអញ្ចឹងក្នុងនេះវាចេញឲ្យយើងតំណាងឲ្យយើងមានតែ3ទេតែយើងអាចបង្កើតប្រមាណទៀតក៏បានដែរនៅពេលដែលយើងកាត់តបាទអូខេអញ្ចឹងដល់មកយើងអាចកាត់តបានយើងចាប់វាដល់យើងចុចមកស្ដាំមកជាប់មកអត់មកមកឆ្វេងជាស្រ័យគឺចុចមកឆ្វេងឲ្យជាប់ចុចលើវាហើយចាប់អូសយកមកដាក់លើនេះណាយកមកដាក់លើហ្នឹងទាញមកវាមកហើយបាទដល់ពេលដែលមកវាចេញបាទ message វាអញ្ចឹងមកក្នុងនេះវាមាន2វាមាន change sequence setting និង keep existing setting មានថាបើយើងយកនេះវារក្សានៅទំហំវីដេអូនៅដដែលនេះបាទបើយើងយកកន្លែង change sequence setting មានថាវាផ្លាស់ប្ដូរទៅតាមរូបភាពហ្នឹងឯងបាទឥឡូវខ្ញុំយកនេះនេះយកហ្នឹងឃើញវីដេអូយើងតូចវាចេញមកតូចតែម្ដងនេះមានថាទំហំ HD យើងទំហំប៉ុណ្ណាយើងនៅរក្សាទុកប៉ុណ្ណឹងដដែលនេះបាទជួបបើសិនជាយើងយកមួយទៀតយក change sequence setting នេះមានន័យថាវាតម្រូវទៅតាមទំហំវីដេអូរបស់យើងណាវីដេអូយើងតូចអា sequence មួយអាផ្ទាំងអេក្រង់របស់យើងហ្នឹងតូចតាមហ្នឹងដែរទំហំវីដេអូយើងណាតែជាទូទៅគឺគេយក keep existing setting ដោយសារអីមានថាយើងកំណត់មកពីខាងដើមបើយើងចង់យក HD ហើយយើងត្រូវតែយកទំហំវីដេអូយើងឲ្យត្រូវ HD បើវីដេអូតូចឬធំចាំយើងបរួមវីដេអូហ្នឹងឲ្យត្រូវទៅតាមហ្នឹងដែរណាខ្ញុំយកហ្នឹងឥឡូវខ្ញុំឧទាហរណ៍យកនេះមួយសិនឲ្យមើលណាវីដេអូពេញមកហ្នឹងតែម្ដងអាហ្គេមលើនេះគេថតមកខ្មៅអញ្ចឹងទេណាបាទពេញមកវីដេអូហ្នឹងតែទំហំវាមិនមែនជា HD ទេបាទឥឡូវខ្ញុំ undo វិញ control set ណាខ្ញុំចុចយកមកវិញបាទខ្ញុំយក keep existing setting វាតូចអញ្ចឹងបាទពេលចូលមកដល់អញ្ចឹងហើយយើងត្រូវស្វែងយល់ពីវីដេអូរបស់យើងទី1វីដេអូនេះយើងត្រូវការពលា timeline វានេះឲ្យឃើញធំបន្តិចដើម្បីងាយស្រួលដឹងថាវីដេអូហ្នឹងក្នុង timeline ហ្នឹងមាន clip អីខ្លះដល់យើងចុចលើវាលើនេះ2ដងបាទវាចេញប្រីធំអញ្ចឹងហើយសោនក៏អញ្ចឹងដែរចុចលើវា2ដងមកឬក៏យើងចង់ធំនេះទៀតយើងចាប់ទាញវាក៏បានដូចគ្នានេះបាទតែវីដេអូនេះអត់តន់សូបង្ហាញវីដេអូតាម frame របស់វាទេបើសិនជាយើងចង់ឲ្យវីដេអូនេះសូទៅតាម frame របស់វាមួយមួយហ្នឹងគឺយើងចូលកន្លែងវីដេអូ clip នេះនេះបាទសញ្ញា3នេះចុចលើវាយើងយក continue video thumbnail នេះវាមកហើយបាទអញ្ចឹងបើសិនជាយើងចង់ប្រីតរួមវីដេអូនេះមើលដល់យើងចុចលេខបោកលេខបោកលេខដកនៅលើ keyboard នេះបាទហើយដើម្បីយើងអាចចាប់ទាញវាមើលបានបាទចាប់ទាញវាមើលបានយើងចាប់ទាញវាមកនេះដល់យើងបាទយកមកចុចខាងលើនេះណាយកមកចុចខាងលើហ្នឹងហើយចុចចាប់ទាញនេះម្ដងបន្ទាប់មកទៀតយើងមើលវីដេអូរបស់យើងនេះវីដេអូនៅតូចមួយនៅក្នុងហ្នឹងអញ្ចឹងដើម្បី scale វីដេអូនៅឲ្យធំគេធ្វើយ៉ាងម៉េចឬក៏ដើម្បីធ្វើវីដេអូនៅឲ្យ
pinh ấy còn nắng tại mà đó rồi cái mouse đam lừa vía bà chuyên chơi lừa video nói mouse đam lừa vía video scale biệt tháp scale to frame size nếu bị pinh như trường hỏi bà bị pinh trường hỏi bay play mới trên chơi spec rồi cái chơi nhà lơ nè nè nhà nè play stop rồi nó được nè play play nâng stop spec keyboard nè bà bây giờ trong prasot khát khí và bắt đầu một tiết trong càng cắt to bây giờ mình miên khát tu tu sầm rap preview thay môn tơ sầm rap preview dừng cắt to dừng tơ yếu hay là mình tốt cắt về màu đầm bay nghệ sưu dừng mới cầm ao dừng vô tơ chặn nó tu tu rồi co dừng thua sport ấy ok cái chặn tốt đạch nét mà mẹ tha ca preview bây giờ nó không công chơi tơ tu tu xem kia rơm với đội kia thì chân là bây giờ rơm nâng màu bán để cho lại sách thiên đi nè rụp sao đắng chơi là vía yên vô pia safe margin nè chơi một tọt cận đi màu bà chơi một tọt cận nâng máu kia thua cho mệt mê tha vì tao chứ nhìn thoát tao tao ở bên những con thằng mà ra tay vậy thì dương cô đào bây giờ thằng dương design nhà so design nhảy ở ai hô phí à so khăn nông ở bà tốt cực khăn nông năng thì bà khăn cao mà ai hô hà à năng thì nế bà sân chân hô phí năng mình thật vì kia phê ở tờ sông na plong rư có ai đạch nó lửa tụ tụ nè bà hai trong ca cắt to ní bà sao dương trong cắt hai tiền hai chấn dương tờ tụ ca cho control F mỗi đồng bay xe và chạy bởi dưỡng bà lâu đi ca bằng cả bởi chạy thầm ấy ca tên video dù máu miền phần nắng chấm sông slay mùi sần bàn tay tiết dương nơi chỗ mê riêng và tỏ tiết đợi chấm bật bị chào sần ô thọ đặc chấm bật chào bà hành tờ tiết chấm nông pra phía đặc biệt này khá bạc mà bình okay.